តួស្រីរបស់យើងសម្ដែងដោយ Mami Shiba ដោយសាច់រឿងមួយហ្នឹងគឺនិយាយអំពីតួប្រុសតួស្រីហ្នឹងគឺជាបងប្អូនតាមម៉ែតាមឪមកមួយគូទៀតហើយតែអាគូនេះគឺវាមានភាពស្និទ្ធស្នាលនឹងគ្នាហើយស្និទ្ធស្នាលពួកវាហ្នឹងគឺស្និទ្ធស្នាលខ្លាំងតែម្ដងរហូតដល់ប្អូនស្រីហ្នឹងគឺមិនដែលគិតថាបងប្រុសហ្នឹងជាបងប្រុសទេចឹងហើយតែងតែព្យាយាមគ្រប់មធ្យោបាយធ្វើឲ្យអានោះឃើញពីភាពសិចស៊ីរបស់តួស្រីដោយមានឲ្យការឃើញលិចលើស្មើក្រោមអីចឹងណាគ្រប់វិធីសាស្ត្រនោះគ្នាក៏ខំទប់ដូចគ្នាហើយតួស្រីហ្នឹងគិតគ្រប់មធ្យោបាយទាំងអស់ដើម្បីទៅថាធ្វើម៉េចអាចរំញោចឲ្យបងប្រុសនឹងបានមានតាំងពីការទៅឲ្យជួយមានការធ្វើលំហាត់ធ្វើអីក្នុងបន្ទប់ក្នុងអីហើយមានការបញ្ចេញមុខបញ្ចេញក្រោយហើយអានោះជាប្រុសម្នាក់ដែរទប់មានអីបានខ្ចាយត្រូលដល់តែបានស្គាល់ហើយមានអីតួស្រីយើងរំញោចគ្មានប្រណីតែម្ដងធ្វើអាតួប្រុសយើងហ្នឹងមិនអាចមានអីទប់បានទៀតឲ្យតែឃើញមឹងអីខ្ចាយត្រុលតែម្ដងហើយតួស្រីរបស់យើងគឺបែបថាងសាច់នោះនិយាយពីសាច់ញាក់សាច់ត្រើតតែម្ដងហើយចុងបញ្ចប់នោះមកក្នុងបន្ទប់ហ្នឹងបែបថាហ្នឹងហើយខ្លាំងជាងបន្ទប់ទឹកទៀតញាក់សាច់របស់គេអសពស្វាយលត់ចូលលត់ឡើងចំហៀងហ្នឹងគឺជាលេខកូដកុំភ្លេចទៅ search មើលហើយបើចូលចិត្តក៏កុំភ្លេចចុច like ចុច follow ឲ្យផងបញ្ជាក់ថាតួស្រីរបស់យើងរៀងលាក់រៀងប៉ុន្តែសាច់ញាក់សាច់អែម។